ចា fan របស់ Tiger ទាំងអស់គាត់ធ្លាប់គាត់ឃើញលេងកំ pl ែងបងប្អូន Tiger មិនមែនចេះតែកំ pl ែងមួយទេគាត់មានដងមួយទៀតគឺច្រៀងពីរោះចាឥឡូវនេះខ្ញុំតេស្តគាត់បើសិនគាត់ច្រៀងពីរោះខ្ញុំនឹងឲ្យគាត់ចូលក្នុងផលិតកម្មម៉ាក់អ៊ីអ៊ីឥឡូវបងប្អូនស្ដាប់ទាំងអស់គ្នាសិនចាឥឡូវតោះខ្ញុំរាប់ហើយនេះឈៀងបាត់អីបាត់អីបាត់អី ឈាមខ្មៅមួយតក់ ឈៀងខ្មៅមួយតអញ្ចឹងហ៎ OK ឥឡូវខ្ញុំរាប់ហើយនេះ1 2 3 ឈាមខ្មៅមួយតក់ស្រង់អនាថាកូនណាយគេងទៅគុំយំសួររកម្ដាយអ្នកឪពុករស់នៅគេខ្ពើមគេខ្ជាក់កៃណោចិត្តយ៉ាងផ្ដន់ទីវាសនាបើប៉ាទៅបួងឈ្មោះថាជាប្រុងចោលមកសៀតប៉ាយកប្រពន្ធទៀតក្រែងញាតឌីលថាខ្លាចចិត្តម្ដាយចុងគេគ្មានមេត្តាព្រំវិធោចំពុងរូកូន អូខ្ញុំក៏ដែរដឹង Tiger ជាព្រោះឲ្យបងប្អូនបងប្អូនជួយ comment នៅខាងក្រោម Tiger ក៏ជាសម្លេងព្រោះអត់ខ្ញុំធ្លាប់មកឃើញលេងកំ pl ែងឡប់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 គួតគួតមួយពាក់មេមួយបងប្រុសអីខ្ញុំមិនដែរដឹង Tiger ជាព្រោះទេហើយឯងទៅរៀនច្រៀងមកពីណា បាទ ចេះច្រៀងពីកំណើតឬក៏ទៅរៀនច្រៀង ចេះឈាមមិនគាត់ អញ្ចឹងមិនដែរអត់ចេះច្រៀងរាល់ថ្ងៃហ្នឹងគឺមេប្រុសបរៀន បាទ បងញ៉ាអ្នកបរៀនអូចាំមិនថាឯងកូនសិស្សគាត់ បាទពីដើមដំបូងគឺមេគាត់អ្នកពហិនគាត់អ្នកពហិនហើយរហូតដល់ខ្ញុំបានមក ធ្វើការ បាទមកធ្វើការ បងប្អូនខ្ញុំមិនដែរដឹងថា Tiger ច្រៀងព្រោះទេឥឡូវបងប្អូន fan ធ្លាប់តែមើលកំ pl ែង Tiger ឥឡូវមកស្ដាប់ចម្រៀងរបស់គាត់បងប្អូនគិតថាសម្លេងគាត់ពីរោះគាត់មានដងក្លុកកលាក់ចេះច្រៀងអត់ជាពិសេសខ្ញុំស្រឡាញ់ជាងគេគឺទឹកមុខហ្នឹងហ្មង1 2 3វឹបដូរទឹកមុខជាតួហ្មងចាដាក់មโนជាចេតនាទឹកភ្នែករលីងរលងក្អូមកៅអៅចឹងនិយាយថាបើខ្ញុំសម្រាប់ខ្ញុំឯណាមានដងសិល្បៈពីកំណើតតែបងប្អូន comment នៅខាងក្រោមតើ Tiger មិនដែរ។